ចានិងខ្ញុំសូមអនុញ្ញាតគោរពនឹងជំរាបសួរសម្តេចអៃដាមលោកជំទាវអស់លោកលោកស្រីប្រិមត្តទូរទស្សនិកជនជាទីគោរពនឹងជាទីមេត្រីចាស់ស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីកម្ពុជាវិជ្ជមានកម្ពុជាវិជ្ជមានគឺមានផ្សាយជូនជារៀងរាល់ថ្ងៃប្រហោះនឹងថ្ងៃសុក្រចាប់ពីម៉ោង 10:30 នាទីផ្សាយចេញពីស្ថានីយ៍វិទ្យុនឹងទូរទស្សន៍អប្សរាចា៎នៅក្នុងកម្មវិធីផងដែរតែងតែលើកយកមកនៅប្រធានបទចា៎ដែលជាប់ពាក់ព័ន្ធជាមួយនឹងសមិទ្ធផលថ្មីថ្មីក៏ដូចជាគោលដៅក្នុងកិច្ចអភិវឌ្ឍចា៎បច្ចុប្បន្នភាពនិងវឌ្ឍនភាពសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាចែកជូនដល់ប្រិមត្តទូរទស្សនិកជននៅក្នុងកម្មវិធីតែងតែផ្ដល់កិត្តិយសចាពីសំណាក់វាគ្មិនដែលលោកជានាយកាតែងតែផ្ដល់កិត្តិយសដល់ខ្ពង់ខ្ពស់ចូលរួមជាមួយនឹងកម្មវិធីនោះគឺលោកខុនប៊ូនីដែលលោកខុនប៊ូនីគឺជាអ្នកសិក្សានិងជាអ្នកវិភាគឯករាជ្យមួយរូបផងដែរចាហើយនៅក្នុងកម្មវិធីនៅថ្ងៃនេះយើងលើកយកនៅប្រធានបទដែលមានខ្លឹមសារថាចាគឺបច្ចុប្បន្នភាពនៃវិស័យទេសចរនៅក្នុងកម្ពុជានៅក្នុងបរិបទ COVID-19 ជាបឋមសូមជួបជាមួយនឹងវាគ្មិនរបស់យើងដូចតទៅចាគ្រប់ជំរាបសួរលោកបាទជំរាបសួរបាទសុខទុក្ខយ៉ាងណាដែរចាបាទសុខទុក្ខធម្មតាក្រោយប្រជុំចុះកញ្ញាវិញចានឹងខ្ញុំសុខទុក្ខធម្មតាសូមអរគុណចាបានលោកបានអញ្ជើញទៅកាន់ធ្វើដំណើរកំសាន្តទៅកាន់ទីតាំងកន្លែងណាទេនៅក្នុងឱកាសបុណ្យប្រជុំបុណ្យចាបាទហ្នឹងហើយរយៈពេលសម្រាប់នេះខ្ញុំបានទៅមណ្ឌលគិរីអូចាហ្នឹងហើយសូមអរគុណចាដោយសារតែនាងខ្ញុំមានសំណួរនេះដោយសារតែយើងលើកយកនៅប្រធានបទដែលតកតងជាមួយនឹងបច្ចុប្បន្នភាពនៃវិស័យទេសចរនៅក្នុងប្រទេសកម្ពុជាយើងចាជាការពិតណាស់នៅក្នុងការរីករាលដាលនៃជំងឺ Covid-19 ចាប្រទេសកម្ពុជាក៏ដូចជាប្រទេសជាច្រើននៅក្នុងទូទាំងពិភពលោកបានរងនៅផលប៉ះពាល់តកតងជាមួយនឹងស្ទើរគ្រប់វិស័យហើយវិស័យទេសចរនេះទៀតសោតក៏ដែលពឹងផ្អែកទៅលើការធ្វើដំណើរក៏កំពុងតែរងនៅផលប៉ះពាល់យ៉ាងដំណំចាប៉ុន្តែយើងងាកមកនៅថ្ងៃសម្រាប់បុណ្យភ្ជុំបិណ្ឌវិញចាហើយមានភ្ញៀវទេសចរដើរកំសាន្តទៅរមណីយដ្ឋានផ្សេងផ្សេងចាទាំងចិត្តទាំងឆ្ងាយគឺចិត្ត150,000នាក់ចានេះបើតាមការបូកសរុបរបាយការណ៍ទទួលបានពីមន្ទីរទេសចរចាសូមអរលោកមានការមើលឃើញបន្តិចពីកំណើននៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនេះសម្រាប់ភ្ញៀវទេសចររបស់យើងចាបាទសូមអរគុណចំពោះការលើកឡើងអំពីវិស័យទេសចរក្នុងកំឡុងពេលបុណ្យសម្រាប់ភ្ជុំបិណ្ឌនេះហើយខ្ញុំចង់ជម្រាបជូនដែរថាយើងមើលឃើញពីបរិបទនៃការធ្វើដំណើរក្នុងកំឡុងពេល Covid អញ្ចឹងម្នាក់ៗមានការប្រុងប្រយ័ត្នចា៎ហើយខ្ញុំនៅចងចាំថ្ងៃមុនយើងបានធ្វើ show មួយដែរហើយយើងពិភាក្សាអំពីបញ្ហានៃការធ្វើដំណើរទៅកាន់តំបន់ទេសចរធម្មជាតិដែលជាការលើកចិត្តលើកទឹកចិត្តរបស់សម្តេចតេជោហ៊ុនសែនដើម្បីប្រជាជនខ្មែរយើងអាចថាមានពេលសម្រាប់នឹងបានទៅកាន់តំបន់ទេសចរធម្មជាតិច្រើនដែលមាននៅក្នុងប្រទេសយើងហើយចំនួនច្រើននោះអ្នកខ្លះអាចថាបានទៅដល់អ្នកខ្លះមិនធំបានទៅដល់ទេហើយភាគច្រើនហ្នឹងក៏មិនបានស្គាល់បានគ្រប់កន្លែងដែរហើយយើងមិនឃើញថាគ្រប់ខេត្តរបស់យើងទាំងអស់គឺមានតំបន់ទេសចរធម្មជាតិច្រើនទាំងតំបន់ទេសចរធម្មជាតិបែបរៀបចំដោយសហគមន៍ដោយឯកជនមានរីសតអីជាដើមឬក៏អូសានជាតិមួយចំនួនរបស់ប្រទេសកម្ពុជាយើងអញ្ចឹងនៅក្នុងបរិបទ COVID នេះយើងឃើញថាអ្នកដែលធ្វើដំណើរកំសាន្តគឺមានច្រើនខ្ញុំមិនដឹងតួលេខពិតប្រាកដសម្រាប់ខេត្តមួយមួយទេឬក៏ទូទាំងប្រទេសប៉ុន្តែនៅក្នុងដំណើរដែលខ្ញុំបានធ្វើដំណើរទៅកាន់ខេត្តមណ្ឌលគិរីយើងមានការរៀបចំពិសេសហើយនៅតាមដងផ្លូវយើងឃើញមានចំនួនឡានមិនជាច្រើនពេកទេគាត់ថាអ្វីដែលការគាត់សម្គាល់របស់ខ្ញុំគឺថាអ្នកធ្វើដំណើរភាគច្រើនគាត់តែងតែមានការវេចខ្ចប់សម្ភារៈទៅជាអាហារណាដាក់ជាប់គូឡានទាំងអស់ចា៎អឺមានន័យថាភិកចានគាត់អត់ទៅកាន់ហាងអឺដែលសម្រាប់ចំអិនម្ហូបអាហារទេហើយករណីដូចគ្រួសារក្រុមគ្រួសារខ្ញុំអញ្ចឹងយើងធ្វើដំណើរដល់វែងឆ្ងាយប៉ុន្តែបាយយើងដាំពីផ្ទះទៅហើយទៅពេលទៅដល់គោលដៅក៏យើងមានឆ្នាំងដាំបាយស្រាប់ហើយយើងមានម្ហូបបែបក្រៀមក្រោះផងបែបសម្លទឹកអីយើងឆ្នៃតាមចិត្តស្ដែងអញ្ចឹងក្នុងគូឡានភិកចានគឺសុទ្ធតែជាអាហារហើយនឹងតង់ដែលយើងត្រៀមហើយការជួបប្រស័យតកតងមួយអ្នកតន្ត្រីយើងមានការប្រុងប្រយ័ត្នតាមគោលការណ៍របស់សម្តេចតេជោមាន3គុំ3ការពារចម្ដាំដើម្បីថាយើងជៀសវាងពីលទ្ធភាពណាមួយដែលអាចឆ្លងបាននៅក្នុងកំឡុងពេលដែលយើងជួបគ្នានឹងបាទ
ចាសសូមអរគុណលោកនៅអ្វីដែលលោកបានមានប្រសាសន៍អំបីមិញនេះចាសមើលឃើញថាចរន្តទេសចរផ្ទៃក្នុងចាសមានការផុសផុលច្រើនដោយអ្វីដែលលោកបានមានប្រសាសន៍នៅពេលដែលធ្វើដំណើរយើងមានការការពារត្រឹមត្រូវចាសប៉ុន្តែនាងខ្ញុំចង់ឲ្យលោកបានមានប្រសាសន៍បន្តិចតកតងជាមួយនឹងគោលដៅទេសចរនៅរាជធានីខេត្តចាសរួមទាំងខេត្តស៊ីមរាបផងដែរបើតាមព័ត៌មានគឺបានបិទកញ្ចប់បិទគតុបចាសគឺត្រឹមតែ២សប្តាហ៍ទេមុនឱកាសបុណ្យជុំបិណ្ឌប៉ុន្តែកំណើនៅក្នុងការភ្ញៀវទេសចរទៅលេងនៅសៀមរាបក៏ដូចជាគ្រប់បណ្ដារាជធានីខេត្តហ្នឹងគឺមានការផុសផុលមែនទែននេះខ្ញុំចង់ជម្រាបសួរលោកបន្តិចនៅក្នុងការយល់ឃើញរបស់លោកតកតងជាមួយនឹងគោលដៅទេសចររបស់ប្រទេសកម្ពុជាចា៎បាទសូមអរគុណយើងមើលឃើញថាភ្ញៀវទេសចរភាគច្រើនដែលជាភ្ញៀវជាតិយើងសម្រាប់ពិធីបុណ្យអញ្ចឹងគាត់តែងកំណត់គោលដៅផ្សេងៗគ្នាអ្នកខ្លះគាត់កំណត់គោលដៅបែបឧទ្យានជាតិតំបន់ដែលមានប្រជាជនច្រើនឬក៏អាចថាជាកន្លែងដែលមានមនុស្សចិញ្ចូវច្រើនចា៎ហើយអ្នកខ្លះទៀតអាចកំណត់គោលដៅត្រឹមតែជាតំបន់ទេសចរធម្មជាតិប៉ុន្តែអត់សូវមានមនុស្សច្រើនទេហើយដោយឡែកក៏មានការកំណត់គោលដៅទិសដៅទេសចរហ្នឹងបែបជាលក្ខណៈទូទៅបានន័យថាគោលដៅហ្នឹងទៅខេត្តសៀមរាបអញ្ចឹងហើយផែនការអាចប្រែប្រួលតាមជាក់ស្ដែងព្រោះថាអីព្រោះថាមានការប្រុងប្រយ័ត្នទៅលើការការពារអញ្ចឹងបើសិនជាគាត់ទៅឡើយនេះមើលឃើញថាវាប្រឈមគាត់ដូរទិសដៅព្រមព្រៀងជាក់ស្ដែងតែម្ដងអញ្ចឹងម្នាក់ម្នាក់មានការកំណត់គោលដៅផ្សេងផ្សេងគ្នាតែឡែកយើងមើលឃើញប្រភេទមួយទៀតដែលអ្នកកំណត់គោលដៅដូចករណីខ្ញុំអញ្ចឹងដែរគឺយើងតម្រង់ទិសដៅមួយប៉ុន្តែសន្តានគារផ្ទះសំណាក់រីសតអីយើងមានការស្នាក់នៅដូចគ្នាប៉ុន្តែយើងមានការប្រុងប្រយ័ត្នទៅលើលទ្ធភាពនៃការឆ្លងកូវីដនឹងព្រោះថាផ្ទះសំណាក់អីមួយមួយធម្មតាវាមានអ្នកចេញចូលជាហូរហែប៉ុន្តែខ្ញុំមើលឃើញថាចំណុចមួយដែលជាចំណុចវិជ្ជមានគឺគ្រប់ផ្ទះសំណាក់មួយចំនួនដែលយើងបានឃើញគឺគាត់មានការបោសសម្អាតថែរក្សាហើយនិងបាញ់អាកុលអីជាដើមហើយបន្ថែមពីលើហ្នឹងគឺអ្នកដែលចូលស្នាក់នៅហ្នឹងគាត់ការពារបន្ថែមទៀតអញ្ចឹងលទ្ធភាពនៃការឆ្លងជំងឺដោយការប្រស័យតកតងទៅនឹងបន្ទប់ស្នាក់នៅនឹងអាចថាมันមានលទ្ធភាពអីច្រើនទេហើយបើសិនជាយើងមើលទៅលើការកំណត់ទិសដៅនេះអាចថាអ្នកខ្លះក៏កំណត់ទិសដៅខាងសមុទ្រឬក៏ខាងទន្លេឬក៏ខាងអូខាងបឹងជាដើមហើយយើងឃើញព័ត៌មានខ្លះដែលផ្សព្វផ្សាយតាមបណ្ដាញសង្គមស្អីពីរូបភាពក្រុមយុវជនដែលគាត់ទៅសប្បាយនៅតាមបឹងតាមអូហ្នឹងណាឬក៏ទឹកទឹកវាមិនជាចំទឹកជឹកទឹកជ្រោះទេប៉ុន្តែវាជាទឹកស្ពានចាជាស្ពានបាទហើយវាហូរអញ្ចឹងទៅគាត់អាចថាជាកន្លែងនេះគាត់សុបាយមួយដែរព្រោះគាត់នៅជុំគ្នាអញ្ចឹងហើយអាចងូតទឹកងូតអីបានហើយវាខុសប្លែកពីរូបភាពនៅសមុទ្រអីជាដើមហើយកន្លែងខ្លះជាតំបន់ដែលជិតគាត់អាចទៅដល់បានន័យថាបើគាត់នៅខេត្តហ្នឹងគាត់អាចទៅត្រឹមក្នុងខេត្តគាត់ទេគាត់អត់ឆ្លងខេត្តអញ្ចឹងនឹងជាទិសដៅរបស់គាត់មួយផ្សេងគ្នាយើងឃើញថាទិសដៅទាំងអស់សុទ្ធតែជាបានកំណត់ដោយមានការរៀបចំច្បាស់លាស់សម្រាប់ប្រជាជនដែលចូលចិត្តធ្វើការទេសចរហ្នឹងប៉ុន្តែវាយោងទៅលើចេះដែរពួកគាត់មានការប្រុងប្រយ័ត្នទើបការរៀបចំផែនការរបស់គាត់ហ្នឹងរៀងមកចត់ជាងរដងហើយបើសិនជាយើងក្នុងកំឡុងពេលអត់កូវីដវិញអូមថាទៅណាម្ដងម្ដងគឺឡានច្រើនមិនអញ្ចឹងហ៎ចា៎ហើយករណីនេះក៏មានការខុសខ្លាំងគ្នាជួនកាលមួយឡានពីរឡានទេទៅដាច់គ្នាហ្មងហើយករណីដងមកយើងមានបងប្អូនច្រើនគ្នាយើងទៅច្រើនដង5ឡាន6ឡានអីចឹងទៅអញ្ចឹងអាលទ្ធភាពនៃការឆ្លងហ្នឹងក៏វាមានច្រើនដែរប៉ុន្តែពេលនេះយើងមើលឃើញថាខុសគ្នាគឺការកំណត់ទិសដៅក៏ផ្សេងផ្សេងគ្នាដែរទាំងបងប្អូនក៏មានការប្រយ័ត្នគ្នាដែរអញ្ចឹងវាជាអាចថាការកំណត់ទិសដៅជាយុទ្ធសាស្ត្រល្អដែរសម្រាប់អ្នកដែលចូលចិត្តធ្វើដំណើរផ្សងព្រេងទៅតំបន់ទេសចរផ្សេងផ្សេងនេះមានការប្រុងប្រយ័ត្នហើយអាចជៀសផុតពីការឆ្លងជំងឺបាទចាសសូមអរគុណអ្វីដែលលោកបានមានប្រសាសន៍តកតងជាមួយនឹងទឹកធ្លាក់ជាដើមយើងសង្កេតមើលឃើញក្នុងឱកាសបុណ្យភ្ជុំបុណ្យនេះគឺមានយុវជនមួយក្រុមតូចចាសដែលគាត់បានទៅលេងនៅទឹកធ្លាក់តាមដែលនាងខ្ញុំបានចាំគឺទឹកធ្លាក់អន្លង់ជ្រៃនៅឯខេត្តត្បូងឃ្មុំជាវិជ្ជមានគឺយើងបានមែនតែនទៅមានបងប្អូនមួយចំនួនអត់ទាន់បានស្គាល់រមណីយដ្ឋានមួយពីរនៅឯខេត្តត្បូងឃ្មុំនោះទេចាជាវិជ្ជមានគឺធ្វើឲ្យបងប្អូនរបស់យើងបានស្គាល់នៅទឹកធ្លាក់នោះចាយើងមានរមណីយដ្ឋានមួយទៀតហើយប៉ុន្តែជាអវិជ្ជមានវិញគឺយើងមើលឃើញថាពួកគាត់មួយក្រុមចាគឺបានបញ្ជាគ្នាដើម្បីចង់ចូលទៅលេងទឹកចា
ហើយដោយប្រសាសន៍របស់លោកជំទាវអវណ្ឌិនលោកបានមានប្រសាសន៍ថាគឺពួកគាត់ភ្លេចខ្លួនបន្តិចហើយវាអាចនឹងមានផលប៉ះពាល់នៅពេលដែលពួកគាត់ត្រឡប់មកគេហដ្ឋានហើយឬក៏ត្រឡប់ទៅបំពេញកិច្ចការឬក៏ត្រឡប់ទៅស្រុកកំណើតអាចនឹងមានការឆ្លងដោយសារតែយើងក៏កំពុងតែរីករាលដាលនៅជំងឺដេតាផងដែរចា៎លោកមានការយល់ឃើញយ៉ាងណាដែរចា៎នេះគឺជាបញ្ហាប្រឈមដែលយើងបានមើលឃើញគ្រប់គ្នាជាពិសេសនៅក្នុងស្ទប់យុវវ័យបែបឈាមរាវហើយគាត់គ្មានការគិតអំពីផែនការច្បាស់លាស់ជាពិសេសការណែនាំរបស់ក្រសួងសុខាភិបាលយើងមើលឃើញជាទូទៅនៅក្នុងកម្រិតពួកគាត់បែបយុវវ័យទេបានន័យថាគាត់ទៅណាអញ្ចឹងមជ្ឈបាយការធ្វើដំណើររបស់គាត់ច្រើនតែជាម៉ូតូអញ្ចឹងគាត់ទៅម៉ូតូមានគ្នាច្រើនហើយតដំតសងគ្នាមានមុខមានក្រោយជាវងជាដើមហ្នឹងអញ្ចឹងដល់ពេលដែលគាត់ទៅដល់តំបន់ទឹកធ្លាក់អន្លង់ជ្រៃអញ្ចឹងអាចថាវាជាឱកាសមួយដែរព្រោះគាត់អត់ចង់ឆ្លងខេត្តឬក៏មិនមានលទ្ធភាពដើរឆ្លងខេត្តវាចំណាយច្រើនអញ្ចឹងទៅគាត់ទៅចិត្តទី1ខ្ញុំគិតថាពីអ្នកបំពេញទៅឬក៏ពីខេត្តផ្សេងទៅទៅកាន់តំបន់ហ្នឹងអាចថាมันជាច្រើនប៉ុន្មានទេប្រហែលជាយុវជននៅក្នុងខេត្តនោះហើយដែលទៅចូលរួមទី2បើសិនជាអ្នកពីចម្ងាយជាធម្មតាគាត់មានការប្រយ័ត្នទាំងខ្ញុំទាំងគេតែឃើញវងនៃយុវជនអញ្ចឹងប្រកាសជាដកថយខ្លះហើយប៉ុន្តែពួកគាត់អាចថាគាត់គិតចេះប្រកិតមានការធ្វើប្រហែលដោយលោកស្រីអូវ៉ានីនបានលើកគាត់គិតប្រហែលធ្វើប្រហែលបន្តិចត្រង់ថាគាត់គិតថាប្រជាជនក្នុងខេត្តរបស់គាត់ហើយគាត់គិតថាពួកគាត់គ្មានឆ្លងអីទេគាត់ទុកចិត្តគ្នាថាចាក់វ៉ាក់សាំងហើយណ៎គាត់ទុកចិត្តថាគាត់បានចាក់វ៉ាក់សាំងអីជាដើមហ្នឹងប៉ុន្តែនៅពេលដែលគាត់ទៅមិនមែនតែក្រុមគាត់តែប៉ុណ្្នឹងណាវាមានក្រុមផ្សេងអីចូលចំណុះគ្នាដែរហើយការថតរូបការអីជាបង្ហាញភាពសិទ្ធស្នាលហ្នឹងវាធ្វើឲ្យលទ្ធភាពនៃការចម្លងហ្នឹងវាមានមកដល់មកនេះទោះបីថាតន្ត្រីជាផ្លូវការមិនទាន់បានបង្ហាញពីក្រុមដែលអ្នកតំបន់ហ្នឹងឬក៏តំបន់ផ្សេងៗក៏ដោយព្រោះយើងមិនមែនមានតំបន់ហ្នឹងមួយទេវាមានតំបន់ផ្សេងទៀតដែលគេទៅលេងទឹកដែរហើយតំបន់សមុទ្រក៏យើងមិនឃើញពីគ្រោះថ្នាក់នៃការលងទឹកហ្នឹងផ្សេងមួយទៀតទៅហើយអ្នកតំបន់ភ្នំក៏យើងឃើញថាពួកគាត់ជួបសាច់រឿងផ្សេងៗគ្នាអញ្ចឹងទៅហើយចំណុចនេះដែលយើងត្រូវយកចិត្តទុកដាក់គឺថាអ្វីដែលយើងគួររំលឹកហើយជាមេរៀនមួយសម្រាប់យុវជនយើងគួរគិតចំណាសាស្ត្រថ្មីគឺថាតំបន់ណាដែលមានប្រជាជនច្រើនចូលទៅគួរតែរក្សាគម្លាតនឹងឲ្យឆ្ងាយទៅរូបភាពខ្លះបើយើងចង់សុបាយគ្រាន់តែធ្វើមើលគេក៏សុបាយដែរចាំបាច់ប្រឡូកផ្ទាល់អញ្ចឹងណាអានេះបើយើងគិតពីសុវត្ថិភាពរបស់យើងជាពិសេសទប់ស្កាត់អាការចម្លងហ្នឹងបាទសូមអរគុណលោកចាសម្តេចតេជោហ៊ុនសែនចាគឺលោកបានចែករំលែកផងដែរតាក់ទងជាមួយនឹងតាក់ទងជាមួយនឹងវិស័យទេសចរហើយលោកបានគូបញ្ជាក់ពីយុទ្ធសាស្ត្រអាទិភាពមួយចំនួនចាដើម្បីចាប់ផ្ដើមបើកឡើងវិញនៅសកម្មភាពទេសចរចាក៏ដូចជាទេសចរជាតិនិងអន្តរជាតិហើយនឹងក្រុងនឹងបើកប្រទេសឡើងវិញចានៅពេលខាងមុខចាឈ្មោះទៅរកការអភិវឌ្ឍទេសចរប្រកបដោយចីរភាពនិងបរិយាបន្នចាហើយរួមជាមួយនឹងភាពធន់នៃនឹងវិបត្តិកាន់តែប្រសើរផងដែររបាយការណ៍ដែលទទួលបានពីមន្ទីរទេសចររាជធានីខេត្តបានកត់សម្គាល់ថាតួលេខភ្ញៀវទេសចរចាគឺមានការថមថយប្រមាណ 44.91% ធៀបនឹងពិធីបុណ្យភ្ជុំបិណ្ឌកាលពីឆ្នាំ2020ចាប៉ុន្តែមានការកើនឡើងប្រមាណ 27.55% ធៀបនឹងថ្ងៃឈប់សម្រាកចុងសប្តាហ៍កន្លងមកបើយើងរាប់ចាប់តាំងពីព្រឹត្តិការណ៍ថ្ងៃទី20កុម្ភៈចា៎នេះគឺជាកត្តាមួយដែលមានមើលឃើញថាភាពល្អប្រសើរប៉ុន្តែបើយើងធៀបជាមួយនឹង2020រៀងថយចុះបន្តិចសូមឲ្យលោកមានប្រសាសន៍បន្តិចចា៎យើងធ្វើការប្រៀបធៀបនេះវាចំចំណុចដែលយើងគួរប្រៀបធៀបព្រោះថា2020ជាឆ្នាំដែលយើងគិតថាមានកូវីដមួយហើយប៉ុន្តែបរិមាណនិងចំនួនអ្នកដែលឆ្លងកូវីដនោះនៅមានចំនួនតិចបើយើងប្រៀបធៀបមកឥឡូវចា៎ហើយដល់ឡាយឆ្នាំ2021នេះយើងឃើញថាចំនួនទេសចរមានប្រហែលជា 50% មែនក៏វាស៊ីចង្វាក់គ្នាទៅនឹងស្ថានភាពនៃឆ្នាំ2020ដែរដោយសារតែឥឡូវយើងឃើញបរិមាណឬចំនួននៃអ្នកដែលទទួលឆ្លងរួមទាំងព្យាបាលមានចំនួនកើនជាងមុនអញ្ចឹងទៅវាពិតប្រាកដហើយដែលថាចំនួននឹងត្រូវថយពួកមនុស្សប្រយ័ត្នចា៎ម្នាក់ម្នាក់មានការប្រយ័ត្នទាំងខ្ញុំទាំងគេយើងទៅកាន់តំបន់ណាមួយមិនមែនគិតថាចង់ទៅឲ្យសบายបានសบายទេព្រោះការសบายខ្លះវានាំទុកកង្វល់មកវិញប្រសិនបើយើងអត់យកចិត្តទុកដាក់ទៅលើការថែទាំនិងការថែរក្សាសុខភាពជាពិសេសបញ្ហាកូវីដនេះអញ្ចឹងចំនួន 70% ដែលថាតិចជាងឆ្នាំ2020វាឆ្លុះបញ្ចាំងអំពីបើសិនជាយើងអាចគិតអំពីការយល់ដឹងរបស់ប្រជាជនក៏ច្រើនជាងមុន
ចឹងណាព្រោះឆ្នាំ2020ខ្ញុំចាំបានថាអ្នកខ្លះនៅជឿអ្នកខ្លះនៅអត់តន់ជឿរឿងកូវីដឡើយទេទោះបីជឿក៏នៅកម្រិតមួយដល់អញ្ចឹងទៅហើយចំនួននៃអ្នកឆ្លងហ្នឹងក្នុងពេលហ្នឹងក៏វាមិនទាន់ធ្វើឲ្យមានការភ័យខ្លាចដូចពេលឥឡូវដែរអញ្ចឹងចំនួនឆ្នាំ2021នេះមនុស្សមានការជឿជាក់ថាជំងឺនេះគឺពិតជាមានមែនហើយម្នាក់ម្នាក់បានចាក់វ៉ាក់សាំងហើយយើងយល់មួយទៀតថាហេតុអីម្នាក់ម្នាក់ចាក់វ៉ាក់សាំង2ដង3ដងហើយប៉ុន្តែចំនួនទេសចរនៅតែតិច 50% អឺតិចនេះមិនមែនថាគាត់អត់ជឿជាក់លើវ៉ាក់សាំងទេគាត់ចង់និយាយថាទោះបីវ៉ាក់សាំងមានក៏ដោយគាត់ត្រូវមានការប្រុងប្រយ័ត្នអញ្ចឹងទៅគាត់ជឿរើសតំបន់ទេសចរហ្នឹងមានការកំណត់ដល់អញ្ចឹងទៅតួលេខចេញមកវាអាចខុសគ្នាខ្ញុំមើលឃើញចេះប្រហែលជាតួលេខខ្លះនៃអ្នកទេសចរទៅកាន់តំបន់ផ្សេងទៀតដែលមិនបានត្រូវបានគេរាប់បញ្ចូលឧបមាថាគេរាប់តែតំបន់ណាដែលមានទេសចរបែបអូសានជាតិឬក៏តំបន់ដែលធំធំយានយើងទៅតំបន់ផ្សេងផ្សេងទៀតដូចជាកន្លែងដែលមិនមានការប្រមូលផ្ដុំច្រើនគឺមនុស្សបានយទៅទៅច្រើនរួមតែខ្ញុំដែរឥឡូវឧបមាថារីសតឯកជនខ្លះដែលគេរៀបចំយើងឃើញចំនួនឡានពេញបន្ទប់ពេញអញ្ចឹងមកកន្លែងណាចុះបើច្រើនកន្លែងក្នុងខេត្តមួយឧមាក្នុងមណ្ឌលគិរីតំបន់រីសតដែលខ្ញុំទៅនឹងខ្ញុំឃើញថាបន្ទប់ពេញទាំងអស់ចា៎ហើយយើងគិតថារីសតផ្សេងទៀតឯកជននឹងអាចនឹងផាក់ផែគ្នាបើពេញក៏វាចិត្តពេញដែរអញ្ចឹងចំនួននេះប្រហែលជាមិនត្រូវបានគេរាប់បញ្ចូលទេតាមដែលខ្ញុំយល់ព្រោះចំនួននេះគឺមនុស្សចាប់ដើមគិតពីហ្វូងមនុស្សទៅបានទៅកាន់តំបន់ទេសចរធំធំឬក៏តំបន់ទស្សនីយភាពបែបធម្មជាតិឬក៏តំបន់ទេសចរបែបធម្មជាតិធំធំទៅកាន់តំបន់មួយមួយបែបទូចទូចដើម្បីឲ្យមានកម្លាតគ្នាមិនថាកុំឲ្យទៅដុំគ្នាច្រើនពេកអានឹងហើយខ្ញុំគិតថាជាចំនួនមួយដែលគិតថាវាធ្វើឲ្យបរិមាណនៃចំនួនទេសចរថយចុះប៉ុន្តែជាក់ស្ដែងវាមានគ្រាន់តែថាយើងបានរាប់ខ្ញុំក៏អត់បានយកច្បាស់អំពីនីតិវិធីនៃការរាប់របស់ក្រសួងពាក់ព័ន្ធទៅនឹងចំនួនទេសចរនេះបាទសូមអរគុណលោកចាស់នៅអ្វីដែលលោកបានមានប្រសាសន៍ចាស់នេះខ្ញុំសូមឲ្យលោកបានបញ្ជាក់បន្ថែមតកតងជាមួយនឹងសម្ដេចតេជោលោកបានចែករំលែកនឹងគូបញ្ជាក់ពីយុទ្ធសាស្ត្រអតិភិបជាច្រើនចាស់ហើយនៅក្នុងនេះផងដែរចាស់គឺសម្ដេចតេជោគឺបានចូលរួមជាច្រើនចាស់ជាមួយនឹងលើកស្ទួយនិងស្ដារមកវិញនៅគ្រប់វិស័យរបស់ប្រទេសកម្ពុជាជាពិសេសវិស័យទេសចរនេះខ្ញុំចង់ជំរាបសួរលោកថាតើនៅក្នុងគោលដៅរបស់រដ្ឋាភិបាលលោកមានជាគោលដៅរបស់រដ្ឋាភិបាលតើលោកនឹងរៀបចំនៅយុទ្ធនាការឬក៏ធ្វើយ៉ាងណាទៀតដើម្បីឲ្យវិស័យទេសចរនេះកាន់តែរីកចម្រើនចាប់បន្ទាប់ពីនៅក្នុងវិបត្តិក៏ដូចជាបន្ទាប់ពីបរិបទ COVID-19 នេះចា៎បាទសូមអរគុណអ្វីដែលយើងមើលឃើញគឺថាគោលនយោបាយរដ្ឋាភិបាលនឹងជំរុញវិស័យទេសចរនឹងឡើងវិញហើយយើងស្ដារពីភាពខូចខាតនិងផលប៉ះពាល់ក្នុងវិស័យទេសចរដែលបង្កឡើងដោយ COVID នេះទៅជារបត់ថ្មីមួយដែលវិស័យទេសចរមានលក្ខណៈទំនើបហើយជំរុញឲ្យប្រជាជនអាចនឹងចូលរួមហើយវាជាផ្នែកមួយនៃការរុញឲ្យមានកំណើនសេដ្ឋកិច្ចសម្រាប់គ្រួសារផងសម្រាប់សង្គមផងនិងសម្រាប់រដ្ឋាភិបាលដែរយើងមើលថាអញ្ចេះលទ្ធផលក្រោយភ្ជុំនេះអាចជាមោទនភាពមួយដែលយើងអាចមោទនភាពមួយដែលយើងអាចមើលឃើញថាវិស័យទេសចរអាចនឹងត្រឡប់មករកភាពដើមឡើងវិញអ្វីដែលយើងមើលឃើញគឺថាអញ្ចេះប្រជាជនមានការប្រងប្រយ័ត្នច្រើនជាងមុនទៅលើបញ្ហា COVID ប៉ុន្តែមនុស្សនៅតែដើរចង់និយាយថាមនុស្សនៅតែដើរមនុស្សនៅតែទៅកន្លែងណាដែលខ្លួនចង់ទៅអញ្ចឹងវិស័យទេសចរអ្វីដែលអាចចង់ទប់បានគឺថាមិនមែន COVID មួយបង្អាក់ទេសចរលែងឲ្យដំណើរការទេការយល់ដឹងរបស់ប្រជាជនការចាក់វ៉ាក់សាំងហើយនិងការប្រងប្រយ័ត្នរបស់ប្រជាជនគឺគាត់នឹងដើរច្រើនអញ្ចឹងវិស័យទេសចរនេះអាចនឹងងើបឡើងវិញក្រោយពេលជុំនេះឡើងទៅដែលនេះតកាមើលឃើញមកខ្ញុំមួយទៀតយើងមើលឃើញថាក្រៅពីរដ្ឋាភិបាលជំរុញវិស័យទេសចរវិស័យឯកជនដូចជាសមាគមអ្នកទេសចរកម្ពុជាក៏កំពុងសម្លឹងទៅឱកាសសក្តានុពលឡើងវិញដែរគឺស្ដារឡើងវិញវិស័យទេសចរនេះឲ្យងើបអ្វីដែលយើងអាចមើលឃើញគឺថាវាអាចនឹងងើបឡើងវិញត្រង់ចំណុចជាច្រើនក្រៅពីតំបន់អូសានជាតិក្រៅពីតំបន់ទេសចរធម្មជាតិធំៗដែលគ្រប់គ្នាបានដឹងយើងមើលឃើញវិស័យឯកជនគេអភិវឌ្ឍវិស័យទេសចរនៅតំបន់ជាក់លាក់មួយចំនួនដែលចំនួននេះនឹងជំរុញឲ្យចំនួនការធ្វើដំណើរទៅកាន់តំបន់មួយមួយហ្នឹងមានច្រើនជាងមុនអញ្ចឹងវាជាសក្តីសង្ឃឹមមួយដែលថាស្របតាមគោលយោបាយរដ្ឋាភិបាល
ស្របតាមការចង់បានរបស់វិស័យឯកជននៅក្នុងវិស័យទេសចរហើយនឹងស្របតាមគោលដៅរបស់ប្រជាជនក្នុងការធ្វើដំណើរដោយសុវត្ថិភាពផងប្រជាជនអាចនឹងបន្តដើរកំសាន្តហើយក្នុងពេលហ្នឹងគឺអាចថាចំណូលអាចនឹងកើនឡើងសម្រាប់ប្រជាជនឡើងវិញជាពិសេសតំបន់ដែលគាត់រស់នៅហើយសេដ្ឋកិច្ចរបស់ខេត្តមួយមួយឬក៏របស់ប្រទេសជាតិទាំងមូលនឹងអាចងើបឡើងវិញទៅតាមវិស័យទេសចរនឹងរុញកំណើនឲ្យមានចំណូលច្រើនបាទចាសសូមអរគុណនៅអ្វីដែលលោកបានលើកឡើងចាហើយនេះខ្ញុំសូមបកក្រោយបន្តិចតទៅជាមួយនឹងអ្វីដែលលោកមានប្រសាសន៍គឺរាល់ភ្ញៀវទេសចរទាំងអស់គឺគាត់ចាប់ផ្ដើមធ្វើដំណើរកំសាន្តទោះបីគាត់ទៅតាមរមណីយដ្ឋានឬក៏សណ្ឋាគារផ្សេងផ្សេងចាទោះបីមានលក្ខណៈពេញចាយើងមិនសឹងតាមមិនមានបន្ទប់ស្នាក់នៅចាដោយសារតែតាមសណ្ឋាគារឬក៏ផ្ទះសំណាក់មួយចំនួនគឺបានពេញទាំងអស់ទាំងរមណីយដ្ឋានបែបកែច្នៃនិងរមណីយដ្ឋានបែបធម្មជាតិផងដែរចាកត្តានេះយើងមើលឃើញថាដំណើរកំសាន្តជាលក្ខណៈគ្រួសារចាបែបដោយលោកមានប្រសាសន៍ការជួបជុំផ្សេងផ្សេងគឺគាត់បែបតែគ្រួសាររបស់គាត់គឺដាច់ដោយឡែកអញ្ចឹងគាត់បានយល់ដឹងគឺតកតងជាមួយនឹង COVID-19 ហើយដោយប្រសាសន៍របស់រដ្ឋាភិបាលគឺយើងត្រូវរៀនរស់ជាមួយនឹង COVID-19 នៅក្នុងកន្លងប្រកបដោយភាពថ្មីហើយបន្តទៀតនេះតកតងជាមួយនឹងវិស័យសេដ្ឋកិច្ចក៏យើងអាចដំណើរការទៅមុខបន្តិចម្ដងបន្តិចម្ដងចា៎នឹងខ្ញុំចង់ជម្រាបសួរលោកបន្តិចថាតើវិស័យសេដ្ឋកិច្ចនៅពេលនេះនឹងអាចជាប់ពាក់ព័ន្ធជាមួយនឹងវិស័យទេសចរដោយរបៀបណានៅកន្លងទៅថ្ងៃមុខបន្ទាប់ពីឱកាសបុណ្យជុំបុណ្យនេះឬក៏បន្ទាប់ពីថ្ងៃសម្រាកលំហែទៅថ្ងៃមុខចាជាទូទៅយើងមើលឃើញការរីកចម្រើនផ្នែកសេដ្ឋកិច្ចនៃប្រទេសជាតិមួយវាទាល់តែមានការបង្ហាញអំពីសន្ទុះនៃការរីកចម្រើនផ្នែកទេសចរដែរគឺចង់និយាយថាវាមានការពាក់ព័ន្ធគ្នាអ្វីដែលយើងមើលឃើញថាវាពាក់ព័ន្ធគ្នាដោយរបៀបណាហើយវិស័យនេះនឹងជំរុញគ្នាដោយរបៀបណាយើងមើលប្រជាជនដែលគាត់ចូលចិត្តដំណើរទេសចរកំសាន្តអ្វីដែលជាការប្រែប្រួលនឹងអេយ៉ាបតវិជ្ជមានរបស់គាត់គាត់បដូរពីទិសដៅពីមុនយើងទៅណាទៅជាក្រុមគ្រួសារមានចំនួនច្រើនធំឥឡូវប្រែទៅជាក្រុមទូចឬក៏មកគ្រួសារតែឯងក៏មានដែរហ្នឹងបរិបទមួយអញ្ចឹងមនុស្សនៅតែធ្វើដំណើរហើយការចំណាយនៅតែចំណាយចំណាយនិយាយថាបើយើងរាប់ចាក់សាំងធ្វើដំណើរទទួលទានអាហារតាមផ្លូវជាបំផុតទេទោះបីតែមានមេខ្ចប់ពេលខ្លះក៏ចាំបាច់ទៅចូលផ្សារខ្លះដែរដើម្បីទិញបន្លែថែមណាអាហ្នឹងគឺវាមានចរន្តនៃការចំណាយនៃនឹងចំណូលសម្រាប់អ្នកដែលធ្វើការក្នុងវិស័យហ្នឹងឥឡូវនៅក្នុងខេត្តមួយនៅពេលដែលមនុស្សចាប់ដើមបដូរពីរូបរាងធំមកទំហំតូចនៃការធ្វើដំណើរឬក៏ជាលក្ខណៈគ្រួសារតែខ្លួនឯងហ្មងក៏នៅមានការចំណាយពាក់ព័ន្ធដែរអញ្ចឹងបើយើងទៅមើលនៅខេត្តមួយសេដ្ឋកិច្ចខេត្តមួយអាចដើរឲ្យវិស័យទេសចរពាក់ព័ន្ធគ្នាយ៉ាងម៉េចគឺកត្តាជំរុញនៃការចំណាយវានៅតែមានអ្វីបាត់ថាចំណាយហ្នឹងវាពីមុនយើងទៅឧបមាថា5ឡានយើងចំណាយអស់500ដុល្លារឧបមាទៅណាអញ្ចឹងយើងទៅ1ឡានមានថាអស់100ដុល្លារប៉ុន្តែមែនតើមិនមែនជាមានអស់100អាចលើសនឹងទៀតព្រោះយើងដើរបែកគ្នាការចំណាយវាត្រូវច្រើនជាងមុនអញ្ចឹងណាដល់ពេលយើងច្រើនគ្នាយើងទិញម្ហូបតាមមួយសាហ្មងវាឃើញតិចប៉ុន្តែដល់ពេលយើងប្របែកការចំណាយវាត្រូវធំជាងមុនអញ្ចឹងមនុស្សយើងអាចអត់ចាប់អារម្មណ៍ថាការគ្នាច្រើនយើងចាយដោយអស់ច្រើនណា5គ្រួសារ5ឡានអស់500មកដំណើរកំសាន្តអញ្ចឹងណាដល់មកទៅឡានមួយវាទៅជាអស់150ឬក៏200ឧបមាអញ្ចឹងទៅអញ្ចឹងចំនួននេះវាកើនជាងមុននៅពេលដែលចំនួនកើនការជំរុញនៃវិស័យទេសចរហ្នឹងវាទៅតាមជឿតាមផ្នែកសំខាន់សំខាន់ដូចសរសៃឈាមយើងអញ្ចឹងតំណែងខ្លះទៅផ្សារតំណែងខ្លះទៅផ្នែកស្នាក់នៅឬក៏ផ្នែកខ្លះទៀតទៅលើសម្ភារៈមួយចំនួនដែលយើងយកប្រើប្រាស់អញ្ចឹងអាការចំណាយហ្នឹងវាទៅគ្រប់ផ្នែកអាពេលគ្រប់ផ្នែកហ្នឹងហើយវាជំរុញឲ្យកំណើនសម្រាប់គ្រួសារហ្នឹងមានជាពិសេសចំណូលរបស់យើងហើយចំណូលខេត្តមានបើសិនជាយើងមើលលក្ខណៈទូទៅសម្រាប់ប្រទេសជាតិក៏វាជំរុញឲ្យមានការជំរុញផ្នែកចំណាយហ្នឹងទៅគ្រប់ផ្នែកដែរអញ្ចឹងពីទូទៅធំធំទៅដល់ថ្នាក់ជាតិអញ្ចឹងវិស័យសេដ្ឋកិច្ចយើងបើសិនជាវិស័យទេសចរនេះរីកខ្លាំងវាជាផ្នែកមួយនៃការជំរុញធំបំផុតបើខ្ញុំអាចធ្វើការប្រៀបធៀបនៅប្រទេសចិនប្រទេសចិនអត់សូវមានបរទេសគេទៅទស្សនាទេមុនកូវីដក៏ដោយហើយខ្ញុំធ្លាប់ទៅនឹងរយៈពេលច្រើនខែខ្ញុំមកឃើញអញ្ចឹងហើយទី2គេមានតំបន់ទេសចរបែបកែច្នៃច្រើនណាបើលក្ខណៈធម្មជាតិប្រហែលជាមិនដល់យើងទេតែគេកែច្នៃហើយកែច្នៃរបស់គេប្រជាជនគេវាមានរាប់ពាន់លានអ្នកអញ្ចឹងគេដើរទៅខាងក្នុងគេដើរអត់តអស់ផងចង់និយាយអញ្ចឹងណាឥឡូវខ្មែរយើងក៏ចូលដំណាក់កាលដូចគ្នាយើងដើរតែតំបន់ខាងក្នុងយើងក៏តអត់តអស់ពីមុនយើងទៅតរ៉ាដែរ
កំពង់ស្ពឺស្ពានយោលតែប៉ុណ្ណឹងហើយខ្ញុំធ្លាប់ដឹងហើយកន្លែងខ្លះមួយខេត្តសឹងតែមានមួយខេត្តណាឆ្ងាយពេកយើងអត់ទៅអញ្ចឹងយើងទៅជិតជិតទៅវាតិចឥឡូវយើងប្រៀបធៀបចិនខ្មែរគឺថាដូចគ្នាតំបន់ទេសចរគេគឺកែឆ្នៃហើយប្រជាជនទាំងក្នុងគឺចំណូលខ្លាំងពីទេសចរហ្នឹងគឺច្រើនមែនតើហើយការលក់សម្បត្តិអីជាដើមហ្នឹងធ្វើឲ្យកំណើនហ្នឹងវាកើនខ្លាំងហើយបើប្រៀបធៀបមកយើងការរកចំណូលគឺត្រូវមើលក្នុងសម្លឹងក្នុងស្ថានភាពដូចគ្នាតំបន់ខ្លះមកដល់កូវីដនេះអាចថាតំបន់ខ្លះគេមិនយកលុយមិនយកអីជាដើមដោយសារយកយល់រឿងកូវីដអីជាដើមប៉ុន្តែដំណាស់តទៅមុខទៀតអាចថានៅពេលដែលវិស័យទេសចរបានរៀបចំរឹងមាំឡើងវិញឬក៏ផ្ដើមស្ដារឡើងវិញឲ្យមានភាពល្អប្រសើរអញ្ចឹងចំណូលកាន់តែមានសម្រាប់ស្ថាប័នមួយមួយហើយអញ្ចឹងសេដ្ឋកិច្ចជាតិក៏រីកចម្រើនដែរហ្នឹងហើយចាសសូមអរគុណចានៅអ្វីដែលលោកមានប្រសាសន៍ហើយយើងនៅតែមិនភ្លេចទេនៅប្រសាសន៍របស់សម្ដេចតេជោហ៊ុនសែនចាគឺលោកបានផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋរបស់យើងបានធ្វើដំណើរទៅកាន់ចាគឺរមណីយដ្ឋានទេសចរក៏ដូចជាបែបសហគមន៍ហើយលោកបានមានប្រសាសន៍ថាចង់ឲ្យប្រជាជនកម្ពុជាទាំងអស់បានស្គាល់នៅអ្វីដែលខ្លួនមានចាហើយដូចអ្វីដែលយើងបានកត់សម្គាល់អញ្ចឹងភ្ញៀវទេសចរបានមានការកើនឡើងហើយសង្ឃឹមថាបងប្អូននៅតែចាគឺការពារចាជាមួយនឹងវិធានការសុខាភិបាល3ការពារនិង3កុំផងដែរចាដោយសារតែពេលវេលាមានកំណត់ចានេះខ្ញុំក៏សូមគោរពថ្លែងអំណរគុណចាដល់លោកវាគ្មិនដែលបានផ្ដល់កិត្តិយសចូលរួមជាមួយនឹងកម្មវិធីចាគោរពជូនពរចាសូមឲ្យមានតែសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចចាបាទជូនពរដូចគ្នាបាទប្រិមត្តរដ្ឋសនិកជនជាទីគោរពនិងជាទីមេត្រីដែលសារតែពេលវេលាមានកំណត់កម្មវិធីកម្ពុជាវិជ្ជមានដែលតកតងជាមួយនឹងប្រធានបទស្ដីពីបច្ចុប្បន្នភាពរបស់វិស័យទេសចរនៅក្នុងប្រទេសកម្ពុជាបានមកដល់ទីបញ្ចប់គោរពថ្លែងអំណរគុណដល់លោកអ្នកនាងយ៉ាងជ្រាលជ្រៅនៅក្នុងការតាមដាននៅក្នុងកម្មវិធីចាគឺពីដើមរហូតដល់ចប់ចានៅក្នុងកម្មវិធីនឹងត្រឡប់មកជួបអស់លោកលោកស្រីចានៅតាមពេលវេលានិងម៉ោងកំណត់សម្រាប់ពេលនេះនាងខ្ញុំធីតាជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីរួមជាមួយនឹងលោកវាគ្មិនខុនប៊ូនីសូមអរគុណសូមគ្រប់លា